Bà số đây từng ọc này ngày nay nhóm miền mê riêng thâm mây mới tiết do một chai rung lấy từng ọc này bạn hay mê riêng bao giờ ngày nay nâng mơ tờ lơ ca pra near hay nâng close bạn từng ọc này lọp school at tầng này rồi bỏ biệt thà close này vì pra chỉ kệ ra sám nhưng pra thà bật bạn ưu thọ thà close the door bật vì close the window bật bằng ua cho anh chẳng từ bạn bạn ta nó trong video này dân nâng mơ at này mùi tiết rồi bỏ ní hơi nâng close chân close bà dân pra nó trong pra viên nó trong adjective at này bà viết mà nâng near bà cứ miền này thà nơi chết rồi có nơi cả bài bà chân dân mơ ưu họ tầng ọc này ai stop video nâng sân các bạn chưa rơ mơ trong lại đã trầm trời và đi muối the school is my house near my houseឬក៏ close my houseហើយ number 2 the school is to my house near to my houseឬក៏ close to my house អរគ្នាគិតមក plate មើលអូខេអញ្ចឹងខ្ញុំសូមបង្ហាញចម្លើយតែម្ដងបាទលេខ1របស់យើងគឺ near បាទយើងអានថា the school is near my house យើងប្រែថាសាលារៀនគឺនៅក្បែរឬក៏នៅជិតផ្ទះរបស់ខ្ញុំបាទអញ្ចឹងលេខ2បាទលេខ2គឺចម្លើយត្រឹមត្រូវគឺ close បាទពីព្រោះយើងមាន preposition to អូខេThe school is close to my house អញ្ចឹងយើងប្រើដូចគ្នាសាលារៀនគឺនៅក្បែរផ្ទះរបស់ខ្ញុំបាទអញ្ចឹងពេលណាបានយើងដឹងថាត្រូវប្រើ near ពេលណាយើងដឹងថាត្រូវប្រើ close អញ្ចឹងយើងមើលទៅលើ preposition បាទបើវាមាន preposition to នៅបន្ទាប់បានន័យថាយើងប្រើ close បើមិនជាយើងប្រើ near អត់មានទេអញ្ចឹងយើងមើលឧទាហរណ៍The school is near my house ឃើញទេអត់មាន preposition to ទេហើយមួយនេះ The school is close to my house អញ្ចឹងវាមាន preposition to ហ្នឹងហើយន័យដូចគ្នាណាទី1និងទី2 near my house close to my house យើងមើលឧទាហរណ៍ផ្សេងទៀត My house is near the market ហ្នឹងហើយទាំងអស់គ្នាសាកមើលបង្កើតប្រយោគមកយើងប្រើ close to ម្ដងអញ្ចឹង my house is close to the market បាទនឹងការប្រើប្រាស់របស់វាអញ្ចឹងភាពខុសគ្នារបស់វាគឺបន្តិចទេគឺ close យើងប្រើជាមួយ preposition to អញ្ចឹងយើងនៅមានការប្រើប្រាស់មួយទៀតរបស់ close បាទឧទាហរណ៍ថា I am close to my brother យើងប្រែថាខ្ញុំជិតស្និទ្ធនឹងបងប្អូនប្រុសរបស់ខ្ញុំបាទអញ្ចឹងបានន័យថា close មួយទៀតហ្នឹងន័យរបស់វាគឺមានន័យថាជិតស្និទ្ធបាទ I am close to my brother គឺខ្ញុំជិតស្និទ្ធជាមួយនឹងបងប្អូនប្រុសរបស់ខ្ញុំបាទបានន័យថាមានទំនាក់ទំនងជិតស្និទ្ធទំនាក់ទំនងល្អចឹងឧទាហរណ៍បន្ទាប់ My brother and I are close My brother and I are close ចឹងក៏មានន័យដូចគ្នាដែរគ្រាន់តែយើងដូរ structure បន្តិចយើងប្រែថាបងប្អូនប្រុសរបស់ខ្ញុំហើយនិងខ្ញុំគឺជិតស្និទ្ធនឹងគ្នាបាទអូខេអញ្ចឹងសរុបមកវិញគឺ near អត្ថន័យរបស់វាគឺនៅជិតនៅក្បែរហើយ close នៅជិតនៅក្បែរហើយយើងថែមមួយទៀតមកគឺជិតស្និទ្ធបាទហើយនៅពេលដែលយើងប្រើ close កុំភ្លេចប្រើ preposition to នៅបន្ទាប់ពីវាបាទនឹងជាការប្រើប្រាស់របស់ near ហើយនឹង close អញ្ចឹងដោយសារតែវីដេអូនឹងខ្លីបាទហើយខ្ញុំបង្ហាញតែប៉ុណ្ណឹងសិនហើយទាំងអស់គ្នាដែលអត់ទាន់ subscribe ជួយ subscribe ម្នាក់មួយផងដើម្បីបានមេរៀនភាសាអង់គ្លេសជាច្រើនទៀតបាទហ្នឹងហើយអរគុណសម្រាប់ការទស្សនាហើយជួបគ្នានៅវីដេអូបន្ទាប់